សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្សឹបអរូបនេះជាវីដេអូទី22របស់យើងដែលនិទានរឿងអរូបសម្រាប់បងប្អូនស្ដាប់កំសាន្តថ្ងៃនេះយើងមាន2សាច់រឿងទៀតហើយសម្រាប់បងប្អូនស្ដាប់ពេលអង្គុយធ្វើការពេលគេងឬពេលបើកបរធ្វើដំណើរតាមផ្លូវបើមានចំណុចខុសឆ្គងត្រង់កន្លែងណាបងប្អូនអាចបញ្ចេញមតិខាងក្រោមបានកុំភ្លេចចុច like និងជាវដើម្បីទទួលបានវីដេអូរាល់ថ្ងៃតោះកុំឲ្យខាតពេលយូរចូលមកកាន់សាច់រឿងទី1របស់យើងកាលពីសម័យដើមមានបុរសម្នាក់ឈ្មោះនាយសួតជាមនុស្សលោភលន់ចង់មានចង់បានដោយមិនចង់ធ្វើការគេបានធ្វើដំណើរទៅរកគ្រូអាគមម្នាក់នៅភ្នំគូឡានដើម្បីសុំរៀនវិជ្ជាចិញ្ចឹមកូនក្រក់ដើម្បីឲ្យជួយរកទ្រព្យនិងការពារខ្លួនគ្រូអាគមបានប្រាប់ថាឯងត្រូវយកកូនដំបងដែលកើតពីប្រពន្ធឯងមកធ្វើជាកូនក្រក់បើឯងហ៊ានធ្វើឯងនឹងមានបានលើសគេតែឯងត្រូវចងចាំឯងត្រូវចិញ្ចឹមវាដោយឈាមស្រស់និងបាយសម្លរយប់សិលកុំឲ្យខានឲ្យសោះបើមិនដូច្នោះទេវានឹងស៊ីសាច់ម្ចាស់វាវិញដោយភាពលោភលន់បិទភ្នែកសួតបានត្រឡប់មកវិញរួចធ្វើរឿងដ៏សាហាវយ៉ងខ្នងបំផុតនៅយប់ដែលប្រពន្ធរបស់គេចិត្តសម្រាលគេបានវះពោះប្រពន្ធទាំងរស់ដើម្បីយកទារកក្នុងផ្ទៃមកធ្វើពិធីរងាស់ឲ្យស្ងួតរួចស្រោបដោយមាសបង្កើតបានជាកូនក្រក់មាសដ៏គួរឲ្យរន្ធត់បំផុតមិនយូរប៉ុន្មានសួតក៏ក្លាយជាអ្នកមានបំផុតក្នុងភូមិគេមានមាសប្រាក់ហូរចូលដូចទឹកជោគជ័យគ្រប់ការងារប៉ុន្តែរាល់យប់សិលមួយអ្នកភូមិតែងតែឮសំឡេងក្មេងយំអង្រួនផ្ទះសួតយ៉ាងខ្លាំងអ្នកខ្លះលបមើលតាមប្រហោងកដាឃើញសួតកំពុងអង្គុយម្នាក់ឯងតែមានស្រមោលក្មេងតូចម្នាក់កំពុងលូនលើកខ្នងគេរួចចិញ្ចុកឈាមពីបំពង់កសួតជារៀងរាល់យប់ចរានឆ្នាំកន្លងផុតទៅសួតចាប់ដៅភ្លើតភ្លើននឹងមាសប្រាក់រហូតដល់ភ្លេចនៅពាក្យសន្យាយប់សិលមួយសួតបានដើរលេងផឹកស៊ីរហូតដល់ភ្លេចយកឈីមនិងបាយសម្លទៅថ្វាយកូនក្រក់នៅម៉ោងប្រហែល1រំលងអធិរាតសួតត្រឡប់មកផ្ទះក្នុងសភាពស្រវឹងជោគចាកគេដើរចូលទៅក្នុងបន្ទប់ងងឹតដែលជាកន្លែងតម្កល់កូនក្រក់ស្រាប់តែគេឮសំឡេងខ្សឹបតិចតិចក្បែរត្រចៀកពុកអើយកូនឃ្លានណាស់ហេតុអ្វីពុកឲ្យកូនចាំសួតបើកភ្នែកឡើងស្រាប់តែឃើញកូនក្រក់ដែលធ្លាប់តែស្ងួតក្រញញឥឡូវនេះប្រែជារូបរាងទារកដែលមានសាច់ឈាមស្រស់ៗប៉ុន្តែគ្មានស្បែកក្របដណ្ដប់ទេមានតែសរសៃឈាមរញ៉េរញ័រនិងភ្នែកក្រហមឆ្អៅដូចភ្លើងកូនក្រក់នោះបានលោតមកសង្កត់លើទ្រូងសួតរួចយកដៃតូចៗដែលមានក្រចាក់មុតដូចកំបិតចាប់ហែកទ្រូងសួតជារនះសួតស្រែកធ្ងរដោយភាពឈឺចាប់បំផុតប៉ុន្តែគ្មាននរណាមកជួយឡើយកូនក្រក់នោះបានលូកដៃចូលទៅក្នុងពោះសួតរួចចាប់ទាញគ្រឿងខ្នូចេញមកហូបទាំងរស់វាទំជាថ្លើមនឹងបេះដូងសួតយ៉ាងទំនងឈាមស្រស់ៗខ្ចាយពេញជញ្ជាំងបន្ទប់អ្វីដែលរន្ធត់បំផុតនោះគឺកូនក្រក់បានយកក្បាលសួតទៅបោកនឹងឥដ្ឋរហូតដល់បែកលលេដោរួចវាលិតខួរក្បាលរបស់ពុកវាដោយភាពស្រេកឃ្លានពុកឲ្យកូនកើតមកតែដើម្បីលុយឥឡូវកូននឹងយកជីវិតពុកមកវិញកូនក្រក់ខ្សឹបទាំងសំណាយគុកអិចព្រឹកឡើងអ្នកភូមិបានឃើញផ្ទះសួតស្ងាត់ឈឹងពេលចូលទៅមើលពួកគេស្ទើរតែសន្លប់ព្រោះសាកសពសួតនៅសល់តែឆ្អឹងនិងស្បែកដែលត្រូវបានគេបកចេញយ៉ាងស្អាតនៅលើគ្រែមានកូនក្រក់មាសដេកនៅទីនោះដដែលប៉ុន្តែលើកនេះវាមិនមែនជាមាសទេគឺវាឡើងពណ៌ក្រហមដូចឈាមរឿងនេះចង់អប់រំអំពីផលវិបាកនៃភាពលោភលន់មាសប្រាក់និងអំណាចដែលបានមកពីការសម្លាប់កូនបង្កើតនិងការប្រាអាគមងងឹតមិនដែលផ្ដល់នូវសេចក្តីសុខពិតប្រាកដឡើយអ្វីដែលបានមកដោយអយុត្តិធម៌វានឹងត្រឡប់មកសងសឹកវិញនៅសភាពសាហាវបំផុតកូនក្រក់មិនមែនជាវត្ថុស័ក្តិសិទ្ធិសម្រាប់អ្នកមានទេតែវាគឺជាកិច្ចសន្យាឈាមដែលត្រូវសងវិញដោយជីវិតចូលមកកាន់សាច់រឿងទី2របស់យើងកាលពីសម័យដើមមានសេដ្ឋីម្នាក់ឈ្មោះសេដ្ឋីហិញជាមនុស្សមានចិត្តអាក្រក់និងលោភលន់ជាទីបំផុតដើម្បីការពារទ្រព្យសម្បត្តិមហាសាលរបស់គេពីពស់ចោរគេបានជួលគ្រូអាគមខ្មៅម្នាក់ឲ្យធ្វើពិធីចង់ប្រលឹងញាក់យាមពិធីនេះគឺត្រូវយកមនុស្សរស់មកបង្អត់បាយបង្អត់ទឹករួចដេរមាត់ដេរភ្នែកឡយដាក់បញ្ចុះក្នុងមឈូសដែកពីមួយនឹងមាសប្រាក់ដើម្បីឲ្យវិញ្ញាណនោះនៅយាមទ្រព្យសម្បត្តិជារៀងរាល់ជនរងគ្រោះគឺជានាយជុំដែលជាអ្នកបម្រើដ៏សោះត្រង់របស់សេដ្ឋីហិញនាយជុំត្រូវបានគេធ្វើបាបយ៉ាងព្រៃផ្សៃរហូតដល់ដាច់ខ្យល់ស្លាប់ទាំងភ្នែកនៅបើកធ្លុះក្នុងមឈូសដែកនោះច្រើនឆ្នាំកន្លងផុតទៅសេដ្ឋីហិញបានស្លាប់ទៅកូនប្រុសរបស់គេឈ្មោះសុក
ដែលជាមនុស្សមិនជឿបុណ្យបាបបានត្រឡប់មកកកាយរកទ្រព្យសម្បត្តិដែលឪពុករបស់ខ្លួនបានលាក់ទុកក្រោមដីភូមិគ្រីស្ទចាស់នៅពេលដែលគេដកមឈរដែកនោះចេញពីដីស្រាប់តែមានក្លិនស្អុយរលួយភាយចេញមកយ៉ាងខ្លាំងយប់នោះសុកបានសម្រេចចិត្តស្នាក់នៅក្នុងភូមិគ្រឹះនោះតែម្នាក់ឯងនៅម៉ោងប្រហែល2រំលងអធិរាត្រគេឮសំឡេងដូចជានរណាម្នាក់កំពុងអូសដែកធួនឲ្យលឿឥតសុកងើបពីដេកឃើញមឈរដែកដែលគេដាក់ក្បែរគ្រែស្រាប់តែរបឺគម្របចេញបន្តិចម្ដងដៃដែលសល់តែឆ្អឹងនិងសាច់រលួយពណ៌ខ្មៅបានលូកចេញពីមឈរខ្មោចនេះជុំបានលូនចេញមកនៃសភាពមាត់ត្រីបានដេរភ្ជាប់ជាមួយនឹងខ្សែលួដែកឡើងច្រេះហើយភ្នែកដែលត្រីបានគេដេរក៏ធ្លាយចេញឈាមខ្មៅខាប់ស្រក់តក់មកលឺឥតសុកភ័យដល់ថ្នាក់ដួលបោកក្បាលនឹងជ្រុងគ្រែខ្មោចនេះជុំបានលូនមកលើសុកក្ដួលលបឿនយ៉ាងលឿនដូចសត្វពីងពីងឆ្អឹងករបស់វាលឺសូរច្រូតវានៅមុខសម្លឹងសុកចំឯងចង់បានមាសមែនទេយកវាទៅក្នុងពោះឯងទៅសំឡេងនោះបន្លឺឡើងខ្សោយខ្សាយចេញពីក្នុងបំពង់កដែលដេរជាប់ខ្មោចនេះជុំបានយកដៃដ៏រឹងកំព្រឹសច្របាច់កសុករួចយកកាក់មាសដែលឡើងច្រេះជាច្រើនមកញាត់ចូលក្នុងមាត់សុកទាំងបង្ខំសុកព្យាយាមខ្ចាក់ចេញមកវិញប៉ុន្តែខ្មោចនោះបានយកកាំបិតមុតស្រួចមកវេះមាត់សុកឲ្យហែកដល់ត្រចៀកដើម្បីឲ្យងាយស្រួលនឹងញាត់មាសចូលឈាមស្រស់ខ្ចាយពេញមុខសុកខ្មោចនេះជុំមិនឈប់ត្រឹមនោះទេវាបានយកខ្សែលួដែកដែលចងមាត់វានោះហើយមកដេរមាត់សុកវិញម្ដងដើម្បីកុំឲ្យមាសដែលវាញាត់ចូលនោះធ្លាក់មកក្រៅអ្វីដែលរន្ធត់បំផុតនោះគឺខ្មោចនេះជុំបានប្រែក្រជាក់លែងខ្វេះយកពោះសុកទាំងរស់រួចយកគ្រឿងក្នុងចិនហើយជំនួសបានដោយដុំមាសនិងប្រាក់រហូតដល់សុកដាច់ខ្យល់ស្លាប់ក្នុងអាការឈឺចាប់យ៉ាងជាទីបំផុតព្រឹកឡើងអ្នកភូមិបានចូលមកមើលសុកដេកស្លាប់ក្នុងសភាពរន្ធត់បំផុតខ្លួនប្រាណរបស់គេប៉ោងឡើងដោយសារពេញដោយដុំមាសមាត់ត្រីបានដេរជាប់ដោយលួច្រេះចំណែកឯមឈរដែកនោះក៏បាត់ទៅវិញដោយគ្មានដានដូចជាមិនដែលមាននៅទីនោះឡើយរឿងនេះចង់អប់រំអំពីទោសនៃភាពលោភលន់មាសប្រាក់ដែលបានមកពីការធ្វើបាបនិងការសម្លាប់មនុស្សអយុត្តិធម៌វានឹងប្រែជាបុណ្យដាសាដែលតាមបំផ្លាញម្ចាស់និងកូនចៅជំនាន់ក្រោយទ្រព្យសម្បត្តិបើបានមកដោយឈាមវាក៏ត្រូវសងវិញដោយឈាមដែរវិញ្ញាណដែលរងទុក្ខវេទនាមិនដែលដោះលែងអ្នកឡើយដរាបណាការសងសឹកមិនទាន់បានបញ្ចប់សាច់រឿងរបស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងសម្រាប់ថ្ងៃនេះអរគុណដល់បងប្អូនដែលបានតាមដានស្ដាប់ពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូថ្ងៃស្អែកសូមអរគុណសូមជម្រាបលា